បាទសួស្តីបងប្អូនគ្នាស្វាគមន៍មកកាន់ Channel គងវុនអេរបស់ខ្ញុំវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញតាក់ទងជាមួយនឹងការបាញ់ USDT ហ្មងណាបាទបាញ់ USDT ពីគណនី Exchange Bitget បាទបាញ់ពី Bitget មួយនេះបាទចូលទៅកាន់ Exchange Binance ដោយសារបងប្អូនយើងក៏អត់ចេះបាញ់អត់ដឹងថាបាញ់មិនទេណាOK ឥឡូវបងប្អូនមើលទាំងអស់គ្នាបាទដំបូងបងប្អូនបើក Bitget បងប្អូនមកនេះកញ្ញាបងប្អូនបាទ Bitget បងប្អូនហើយបងប្អូនត្រូវចុចកន្លែង asset បងប្អូននេះហើយបងប្អូនត្រូវ make sure ថា USDT បងប្អូនគឺនៅក្នុង spot account នេះបងប្អូនណាបាទអត់អាចនៅកន្លែងផ្សេងបានទេណាបាទនៅកន្លែង spot account ហ្នឹង OK បន្តមកទៀតបងប្អូន make sure នៅកន្លែងហ្នឹងហើយបាទបងប្អូនគ្រាន់តែចុចលើវាមកមកចុចលើ USDT ហ្នឹងមកហើយបងប្អូនឃើញកន្លែង tray 3នេះខាងក្រោមនេះអត់នេះកន្លែង tray 3ខាងក្រោមនេះចុចកន្លែង tray 3ហ្នឹងហើយបងប្អូននឹងឃើញពាក្យថា withdrawal នៅក្រោមគេបង្អស់បាទអញ្ចឹងចុចឲ្យ withdrawal គឺថាដកលុយបាទហើយអឺយើងយកអាលើគេបាទអាលើគេមានតែយើង transfer ទៅ wallet transfer ទៅ exchange ផ្សេងៗអាក្រោមនេះ transfer សម្រាប់អឺ Bitget ដូចគ្នាបងប្អូនណាបាទអញ្ចឹងយើងយកអាលើគេមក OK បន្តមកទីវានឹងឲ្យយើងបំពេញ address ឃើញបងប្អូនបាទ OK ឥឡូវយើងធ្វើម៉េចយើងធ្វើយើងទៅធ្វើទៅយក address ពី Binance មកបងប្អូនណាបាទយើងបើក exchange Binance ហើយបងប្អូនចូលកន្លែង asset នេះបាទចូលកន្លែង asset បងប្អូនបងប្អូននឹងឃើញពាក្យ add fund នេះហើយណា add fund និយាយរួមចុចកន្លែងណាក៏ដោយបាទ home ក៏ដោយឲ្យតែឃើញពាក្យ add fund ចុចបានទាំងអស់បាទអញ្ចឹងបងប្អូនបាទឲ្យតែមាន add fund ហ្នឹង add fund មានថាដាក់លុយបញ្ចូលចុចកន្លែងណាដល់ឲ្យតែឃើញពាក្យ add fund ហ្នឹងណាបាទ OK ឥឡូវយើងចុចកន្លែង asset ហ្នឹងចុះហើយយើងយកពាក្យ add fund នេះបាទចុចពាក្យ add fund ហ្នឹងមកតមកទៀតបងប្អូនឃើញមាន deposit ច្រើនអញ្ចឹងបងប្អូនយកឲ្យលើគេបងអស់ deposit on chain មានន័យថាការ deposit ចេញពី exchange ផ្សេងចេញពី wallet ចេញពីណាមកគឺយើងយក on chain ហ្នឹងណាបាទអញ្ចឹងចុច on chain ហ្នឹងមក OK តមកទៀតបងប្អូនចង់ deposit អ្វី deposit ជា USDT ឬជាកាក់ណាមួយឥឡូវយើង deposit ជា USDT បងប្អូន search លើនេះមកនេះកន្លែងហ្នឹង search យក USDT ឃើញទេ search រកកាក់ហ្នឹងមកចង់ deposit កាក់អី search រកកាក់ហ្នឹងមកណាហើយបងប្អូនចុចលើបាទ USDT ហ្នឹងមកហៀ OK ឥឡូវបងប្អូនវាមានច្រើន network តើបងប្អូនយក network មួយណាគឺ recommend ឲ្យបងប្អូនយក network Binance Smart Chain បងប្អូនណាបាទ BEP20 នេះយើងអាចនិយាយថា BEP20 ឬក៏ BSC ឬក៏ Binance Smart Chain ចុចលើវាមកហៀពេលនោះបងប្អូននឹងឃើញ address ហើយហើយបងប្អូន copy អានេះនេះ copy អានេះបាទ copy ហ្នឹងមក copy ហ្នឹងហើយយើងត្រឡប់មក Bitget យ៉ាហើយបងប្អូន paste នេះ paste address នេះឃើញទេបាទ paste វាចេញមក OK បាទហើយយើង paste address បានហើយយ៉ាតមកទៀតបងប្អូន network បងប្អូនអីគេ complete កុំឲ្យខុស network ណាចុចកន្លែងនេះចុចកន្លែងហ្នឹងមកហើយយើងយកនេះ BEP20 ឃើញទេ Binance Smart Chain zero fee មានន័យថាអស់លុយទេបងប្អូនបាញ់ប៉ុន្មានគឺវាចូលប៉ុណ្ណឹងបងប្អូនណាបាទហើយយើងចុចលើវាចេះមកយ៉ាហើយចំនួនចំនួនបងប្អូនគេដាក់ minimum ចាប់ពី10 USDT ឡើងមានន័យថាក្រោម10 USDT បងប្អូនបាញ់អត់ចេញទេណាOK ឥឡូវខ្ញុំចង់ដាក់ប៉ុណ្ណេះបាទខ្ញុំចង់ដាក់30បាទខ្ញុំចង់ដាក់ខ្ញុំចង់ដាក់38បាទណាខ្ញុំបាញ់38ដុល្លារបាទខ្ញុំបាញ់38ដុល្លារអញ្ចឹងខ្ញុំនឹងទទួលបាននេះ38ដុល្លារដែរដោយសារអី zero fee transaction ឃើញអត់មានន័យថាអឺអត់អស់សេវាទេអញ្ចឹងបាញ់ប្រហែលគឺចូលប៉ុណ្ណឹងណាហើយយើងចុចពាក្យថា withdrawal OK អញ្ចឹងបន្ទាប់ពី withdrawal កន្លែងនេះគឺវាឲ្យយើងមើលថាមើល address ត្រូវអត់មើល network ត្រូវអត់ចំនួននេះត្រូវអត់ចាំយើងផលិតមើលតាមដល់ហើយបងប្អូនចុចពាក្យថា confirm នេះ OK confirm នៅកន្លែងនេះបងប្អូនខ្លះគាត់អឺ OK confirm នៅកន្លែងនេះបងប្អូនខ្លះគាត់ប្រើ passkey ខ្លះណាគាត់ប្រើ Google Authenticator អីចឹងមក OK ឥឡូវខ្ញុំប្រើ passkey សម្រាប់ passkey គឺស្រួលមែនតើតែបងប្អូនខ្លះគាត់ដកដោយប្រើ Google confirm Google Authenticator និង email ណាបាទគឺបងប្អូនប្រើតាមអ្វីដែលបងប្អូនប្រើចោះអត់អីទេបាទបងប្អូនណាបាទ OK ឥឡូវខ្ញុំប្រើ passkey ខ្ញុំប្រើ passkey ខ្ញុំគ្រាន់តែចុចលើវាហើយ scan មុខរបស់ខ្ញុំមកឃើញទេគឺវាស្គាល់ខ្ញុំ flat ហ្មងឃើញទេដល់វាវាលោតសញ្ញាគ្រីសឲ្យនេះអញ្ចឹងខ្ញុំអាច continue បានហើយយេ OK ខ្ញុំចុច continue ចឹងមក OK ឃើញទេ operation successful មានន័យថាខ្ញុំបានធ្វើការ withdrawal ចំនួនកាក់ហ្នឹងចូលទៅកាន់ exchange Binance ហើយបងប្អូនណាបាទនេះឃើញទេវាយើងចុច detail វាកំពុងតែ pending working ឲ្យយើង submit វា pending review រួចរាល់ហើយវាធ្វើការ successful នៅពេលដែលវា successful ហើយបងប្អូនក៏នឹងបើកមក exchange Binance បងប្អូនមកនេះណាវាបងប្អូននឹងឃើញកាក់ឯបងប្អូនណាបាទឃើញទេ OK អញ្ចឹងគឺងាយស្រួលទេបងប្អូនណាបាទគឺបន្តិចទៀតវានឹងចូលទៅកាន់ចំណុច exchange Binance ហើយអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ឬសំណួរអ្វីគឺបងប្អូនអាចចុច link ខាងក្រោម join community ខ្ញុំបានបងប្អូនណាបាទនេះ community របស់ខ្ញុំបាទគង្វុន AKS channel នេះគឺសម្រាប់ផុសព័ត៌មានផុសអីផ្សេងផ្សេងបាទឬក៏មានដំណឹងអីគឺខ្ញុំផុសនៅក្នុងហ្នឹងហើយបងប្អូនអាច subscribe ដើម្បីសិក្សារៀនសូត្រថែមបានហើយបងប្អូនអាច join ក្រុមមួយនេះបាទអឺក្រុមនេះក្រុមអឺគង្វុន AKS chat នេះបងប្អូនមានចម្ងល់អាច chat សួរក្នុងហ្នឹងបានបងប្អូនណាបាទ OK។ ហើយបើសិនជាបងប្អូនថ្មីអត់មានគណនី Binance បងប្អូនណាបាទកុំភ្លេចចុចបង្កើតគណនី Binance នេះបាទបងប្អូនចុច link ខាងក្រោមខ្ញុំដាក់ link នៅខាងក្រោម video description ឲ្យបងប្អូនបង្កើត Binance ដាក់ referral code មួយហ្នឹងទៅបងប្អូនទទួលបានការ discount 20%បាទមានន័យថាកាត់អឺ trade ក្នុង spot discount 20% free kickback ត្រឡប់មកវិញ future ក៏បាន20%ពេញមួយជីវិតហ្មងបងប្អូនណាបាទគឺអែមមែនទែនខ្លាំងណាស់បាទគឺកុំភ្លេចចុច link បង្កើតបងប្អូនណាបាទឬក៏ដាក់ referral code មួយនេះខ្ញុំដាក់វីដេអូឲ្យមើលវីដេអូឲ្យចប់សិនចាំចាំធ្វើការបង្កើតកុំឲ្យមានការខុសឆ្គងណាបាទកាលណាបង្កើតហើយយើង verify ហើយគឺហើយហើយតែបងប្អូនភ្លេចដាក់គឺចប់ហើយចប់ដោយស្វ័យប្រវត្តិហើយអញ្ចឹងត្រូវពិនិត្យឲ្យច្បាស់បងប្អូនណាគឺសំខាន់មែនទែនណា OK អញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាការ deposit ចូល exchange Binance ពី Bitget មក Binance តែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានសំណួរឬចម្ងល់អ្វីបាទអាច comment below បានហើយកុំភ្លេចចុច like subscribe ដាក់រូបកណ្ដឹងផងបាទចង់ឲ្យខ្ញុំធ្វើវីដេអូអី comment មកខ្ញុំទំនេរខ្ញុំធ្វើជូនដូចជាវីដេអូនេះបងប្អូនយើងក៏អត់ចេះខ្ញុំធ្វើវីដេអូនេះឲ្យបងប្អូនណា OK អរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye.